បាទសូមជម្រាបសួរប្រិមិត្តFacebookគេទីមេត្រីថ្ងៃនេះខ្ញុំបាទសូណារ៉ូមានកិត្តិយសសូមបង្ហាញមុខជាថ្មីម្ដងទៀតក្នុងកម្មវិធីTalk Show LiveបាទTalk Show Liveភ្ញៀវកិត្តិយសរបស់ខ្ញុំថ្ងៃនេះគឺលោកសារ៉ូសូវីជ័យបាទដែលអតីតឈ្មោះសារ៉ូបាទ បាទលោកសារ៉ូស៊ីវុត្ថាហ្នឹងគាត់ជាអតីតប្រធានស្ថាបនិកបាទស្ថាបនិកនៃចលនាប្រធានមុនគេបាទចលនានិស្សិតដើម្បីប្រជាធិបតេយ្យបាទឃើញសូមអញ្ជើញបងប្អូនជួយแชร์បាទដើម្បីយើង ពិភាក្សាលើប្រធានបទដ៏សំខាន់គឺបាទគឺការរៀបចំតើលោកប្រធានសំរងស៊ីនឹងចូលយើងពិភាក្សាគ្នាយើងដេញដោគ្នាថាតើចូលនៅពេលណាព្រោះតែចូលវាចូលហើយមិនអាចនៅក្រៅរហូតបាននេះបាទបាទអញ្ចឹងហើយសូមបងប្អូនយើងមើលប៉ុន្តែពួកយើងមិនមែនមនុស្ស អត់មានបញ្ញាអត់មានខួរក្បាលទេហើយលោកជាពិសេសលោកប្រធានសំរងស៊ីគាត់ប្រកែគាត់ដឹងឱកាសដឹងពេលវេលានិងដឹងកៅថាពេលណាដែលវាចូលទៅវាចំណេញសង្គ្រោះជាតិបំផុតហ្នឹងគឺបាទគឺពេលហ្នឹងហើយដែលលោកនឹងចូលដើម្បីតទល់ជាមួយរំណាកប្រកាមែនលោកមិនមានសេចក្តីក្លាហានដើម្បីតតាំងរឿងហ្នឹងឯង ចឹងថ្ងៃនេះខ្ញុំមានដំណឹងប្រកឡើងភ្លាមគ្រប់ភ្លាមគឺថាគេ share ពី fresh news មកបាទ fresh news ផ្សាយអំពីខ្ញុំថ្លែងការ talk show តាំងពីថ្ងៃច័ន្ទមុនហ្នឹងថ្ងៃច័ន្ទពី៣ថ្ងៃមុនហ្នឹងគឺថាគេថាបង្ហើបរឿងថាលោកសំរងស៊ីនឹងវិលមកដណ្ដើមអំណាចពី កំសុខាបាទនេះគឺថាប្រកែញុះញង់បំបែកបំបាក់ណាស់អញ្ចឹងហើយបងប្អូននៅពេលណាដែលយើងឮហ៊ុនសែននិយាយអំពីបពប្រឆាំងឮអំពី fresh news និយាយអំពីបពប្រឆាំងយើងត្រូវគិតបញ្ច្រាស់វិញបាទគិតបញ្ច្រាស់វិញតែគាត់ចង់បានអញ្ចឹងបានន័យថាអញ្ចឹងហើយបាទអញ្ចឹងហើយគាត់ហងៃនេះគាត់ញុះញង់ឲ្យមានការបែកបាក់រវាង លោកសំរងស៊ីនិងលោកកឹមសុខាបាទអញ្ចឹងហើយដំណឹងដែលខ្ញុំលើកឡើងគឺច្បាស់ណាស់គឺថ្ងៃមួយថ្ងៃពីរខែធ្នូខាងមុខនេះគណៈបកសង្គ្រោះជាតិនឹងរៀបចំមិនមែនគណៈបកសង្គ្រោះជាតិទេគឺអ្នកខ្មែរស្នេហាជាតិទាំងអស់នៅក្រៅប្រទេសហ្នឹងហើយតំណាងដោយគ្រប់ប្រទេសទាំងអស់មិនមែនតែអាមេរិកទេបាទនៅសហរដ្ឋអាមេរិកមានគ្រប់រដ្ឋរដ្ឋច្រើនណាស់រដ្ឋមួយមួយធំប្រហែលធំជាងប្រទេសខ្មែរផង ហើយនៅបារាំងនៅបែលហ្សិកនៅនីវហ្សេឡង់នៅហូឡង់នៅអាល្លឺម៉ង់នៅអេស្ប៉ាញអ៊ីតាលីបាទនីវហ្សេឡង់កាណាដាអូស្ត្រាលីបាទច្រើនណាស់ហើយមកពីជប៉ុនមកពីកូរ៉េទៀតគេនឹងមកជុំគ្នាដើម្បីរៀបចំយុទ្ធសាស្ត្រដាក់រៀបចំពង្រឹងបកឡើងវិញព្រោះគណៈបកនេះយើងឃើញកន្លងមកវាមានបញ្ហាផ្ទៃក្នុងបន្តិចបន្តួចដោយសារតែរឿងទំនាស់ ដែលវាអត់ប្រយោជន៍ចាស់បាទអត់ប្រយោជន៍អញ្ចឹងហើយអានឹងវាសុទ្ធតែចូលក្នុងចង្កោមយុទ្ធសាស្ត្របន្ទាប់ពីពង្រឹងយុទ្ធសាស្ត្រតាមពិតយុទ្ធសាស្ត្រជាមិនគួរនិយាយជាចំហទេបាទនិយាយជាចំហទេវាត្រូវកែសម្ងាត់ប៉ុន្តែនៅក្នុងសម័យកាលបច្ចុប្បន្ននេះសម័យដែលចារកម្មហ៊ុនសែនចារកម្មចិនចារកម្មយួនចារកម្មអាមេរិកចារកម្មគ្រប់ប្រទេសទាំងអស់គេមានគ្រប់យ៉ាងអញ្ចឹងយើងលាក់ក៏វាលាក់មិនចិត្តដែរ ចឹងរឿងខ្លះត្រូវចំហចំហតែម្ដងជាពិសេសរឿងនេះយុទ្ធសាស្ត្រនេះវាពាក់ព័ន្ធដល់មហាជនមហាជនដល់ច្រើនកកពីព្រោះពេលណាលោកសំរងស៊ីយើងជើញទៅគឺមហាជននឹងចេញមករាប់ម៉ឺនរាប់សែនរាប់លានអ្នកអញ្ចឹងអត់មានអីលាក់កំបាំងទេបាទអត់មានលាក់កំបាំងសឹងថាដាក់ឲ្យហ៊ុនសែនដឹងឲ្យបង្អើហ៊ុនសែនឲ្យភ័យឲ្យព្រួយឲ្យដេកមិនលក់បក់មិនលហើយផងគាត់ថាបានហើយបាទហ្នឹងហើយលោក
cái plan đầm này và xong sự việc xua phải không? Chẳng dương thử đăng tha cái nắp bạc xong cuộc chiến nơi cao và tên này nâng thua và dứt tình yêu ca này ca bùng rừng bạc làng vinh bí bố sẽ tha ban cái nắp bạc nơi khăn của tê sân ta kèng sở đô cài bạn sẽ tha ban hai bà chi bố rốt nơi khăn của tê có trừ cái kiếp xong quát cực bạp giang chẳng hỏi khí ớt toàn miên lắt tập hiếp thơ sẽ cảm ập hiếp mình mến mình ác thơ sẽ cảm ập hiếp thế thoáng cung phá ông bất bình tinh phá ông cổ phung tay mơ đáy hay ô bà cún phá ông nà phá ông bàn biên bằng nhà nhiên cổ phú khăn ông ca thay anh chỉ mời à dì dì rây ông bì vì phía ở rừng phá nọ khí nâng cổ phú cổng bán ngay nế vía vì hưng tự chết tà rừng phá nọ khí nâng hay phá ông chặt tục thà ni mình mến chỉ ca phá nọ khí tê vì chìa lập bách này dô bài tôl chỉ mỗi nâng chôn phiêl bạn là bách tôl nâng là bách đầm bầy dục chân nạc chôn phiêl dục chân nạc chôn phiêl bà dân đào plâu sưu đào plâu sưu là thô đào đề kêu cháu thả ác sưu là thô ác côn là thô ai nâng bà đào plâu ô nâng lên mình chân nạc chôn phiêl này chân bê khla dân thở bởi tạ tích anh em mèn dốt tờ xa chỉ tạ tích này dục bái đầm bầy khai ra dốt tờ vị thi đầm bầy cách bầm bạc rưu cò đất rưu cò thua ơi mê đặc đoàn mang slo chiêm chê chla lột cái chanh chết bàn khúc bếp giang được không tạm bây ơi mê đặc đoàn mang đếch bình luộc bọn mình là hai vì bố quát thường bữa ạ cọ chân quát đếch ạ lũ thế chân hay dân tử ta đốt ơi quát không biên bê na là hai là hơi tại bà sân chỉ quát dân đất bình đánh quát mình lốt quát miên bánh hà này quát lốt của miên bánh hà ọt lốt của miên bánh hà chẳng ngày nét trong xong chụp đếp bánh ngày chẳng hai ngày nét trong mình chẳng là bay tam fresh nhiều ấy ta fresh nhiều kịp sai ông bị trong tha nâng xanh thì sạch đi kì nâng riêp cho mọi lúc và thiên xong rằng si lăng thôi chỉ mê đất nôm bát chỉ mê đất nôm bố quả tay tạ chỉ mê đất nôm là hơi có bọn tay quát chỉ bảo thiên sẽ đây ti quát mình mau đần đám đầm nánh rồi bó lốt và thiên cầm sổ khá tê, bà thiên sẽ đầy tí viên này thá, bà thiên bà đỏ xanh, khá nông kia, đây cả nạ bác cầm bông tạc bạch nhạc. À lấy lúc, số vị cháy khởi chân máu, ta ắt khuyên camera quạt máu chỉ mối tiết á, chân mà trong trong, bởi nhóm ad quạt chỗ xa mới bạn. Hello. Chịu xưa lùng đất để xưa để xưa anh lấy đạch bậc cây bà ông ấy nọ anh chân thoi mà khôn tích ở khơi bậc cây bà ông là bàn pin phong thì vua ba đà thì vua bậc cây bà ông bàn chơi và màn ti phẩm pi để bà ông cứ chỉ mà hà về rèn sát mai ấy để miền mà từ vùng khu hỏi việc vì ông cha thoáng đã mất lúc sau vị trí nó mất sở điên nó bắt chân mà mắn tìm bắt liệt bắt mày cô chấm tua lên sở điên nghe lâu của hàm hàm càng càng muốn sở điên đại sao lúc sau vị trí miền bánh hà hướng chùm ngưng tình tua là lại dừng anh chẳng trong một ngày đi trong sông chùm điệp bóng ôn mà ông tiết cư lúc sau vị trí bị đám chìa chùm si vật tha bà xà rô si vật tha nâng đại chìa và thiên đó là bay là ban và thiên là tập vận lực này cho là na này sắt đầm bay và chỉ tập tay chân dừng về phía xa đường đi về phía phần đường yết sát bao cái nạp bạn yết sát bao cái nạp bạn nâng khăn cá thưa sẽ cam mà phía dạng ná đầm bay đần đam vô cao thà chốt chay ao cái nạp bạn sông cô chiết đầm bay đa và chỉ tập tay bờ cái nạp bạn nên mình chốt chay cứ và chỉ tập tay dừng sập lại à và chỉ tập tay sập mình này thà dương nâng rú nâng cầm nấm cái thà ra được bỏ bắt cá chia chưa mình đang chịu ngày nào đây bạn chân hơi trong chuẩn bị tập bạn đang bong bồn bạn và chuẩn bị xưa và chuẩn bị xưa bạn chuẩn bị xưa bây mình có chỉ thì nước lực ngày xôm thay mà nói còn lục đất đẹp đó là cái trong bạn chụp sầm nè sầm nào phía xa kia chung bình bình hà chỉ là tầm quan này chỉ cần dùng na bạn hay trong bắt tu chi chẳng may chẳng may có thể tại không nhận bị problem ai bạn nơi California mong đi tầm mong pram cái lạc bất cái quạt nơi ngất lại bạn ngất lại bên tay thơm mạch bởi dương mong khóc ni dân trong ai bóng phốn khám ai mơ bạn đừng bàn lưu vì phố bò đầm miên bộ kê sử bố bạp nát cái miên vị trụ vì miên tù rồi tu không miên ấy cục bạp giang phụ dương miên ấy rồng bưng chả ra ơn chiến cứ
ប្រព័ន្ធ Facebook ហ្នឹងហើយដើម្បីយើងសັບផ្សាយឲ្យបងប្អូនខ្មែរបានយល់បានដឹងអំពីការពិតមួយចំនួនឲ្យលោកសេរូបានដឹងហើយ Fresh News ថ្ងៃនេះគេផ្សាយ0100ណាគេថាយើងបានទម្លាយការសង្កាត់មួយថាលោកសំរងស៊ីនឹងមកដឹកនាំបាក់បាទលោកសំរងស៊ីពីដើមជាមេដឹកនាំដោយសារអស់លោកហ៊ុនសែនហ្នឹងហើយប្លន់អំណាចហ្នឹងហើយដែលធ្វើក៏ដូចជាកាច់បំបាក់កាត់ក្បាលគណៈបក្សសង្គមជាតិរោគគៀបសង្កត់លោកកឹមសំរងស៊ីរហូតដល់ខ្ទាតចេញពីប្រធានបក្សរហូតហើយលោកកឹមសុផាដែលមិនព្រមចាក់ចេញពីប្រធានបក្សហ្នឹងក៏គេចាប់យកទៅដាក់ឃុំរហូតដល់សប្តាហ៍ហ្នឹងចឹងលោកប្រធានសំរងស៊ីនឹងវិលត្រឡប់មកវិញជាប្រធានស្ដីទីបងប្អូនស្ដីទីមានន័យថាជំនួសនៅពេលប្រធានអត់នៅនៅពេលប្រធានកំពុងជាប់គុកឬក៏ប្រធានកំពុងតែចាក់ចេញទៅបរទេសទៅណាដែលអត់អាចធ្វើសកម្មភាពបានពេញលេញគឺពេលនឹងហើយដែលលោកសំរងលោកសំរងស៊ីគាត់អញ្ជើញមកដើម្បីដឹកនាំនោះចឹងហើយវាអត់មានអីចម្លែកទេជាប្រធានស្ដីទីគាត់តែជំនួសនៅគ្រាមានអាសន្នតែខ្ញុំទៅរឿងប្រេសនូគេនិយាយវាជារឿងរបស់គេចាក់ចុចតែរឿងរបស់យើងវាជារឿងរបស់យើងខ្ញុំគិតថាវាអត់មានអីចម្លែកទេលោកប្រធានសំស៊ីគាត់មានការទុកចិត្តគាត់លៀលែងចេញពីប្រធានទុកដោយសារគាត់ទុកចិត្តលើលោកកឹមសុខាក្នុងការដឹកនាំបន្តអញ្ចឹងលោកកឹមសុខាគាត់ច្បាស់ជាមានការទុកចិត្តដូចគ្នានៅពេលដែលលោកមានពិរុទ្ធដោយអយុធធរនៅគេឃុំក្នុងផ្ទះក្តីក្នុងគុកក្តីក្នុងផ្ទះក្តីហ្នឹងក៏តែលោកខ្ញុំជឿថាលោកកឹមសុខានឹងមានសេចក្តីទុកចិត្តដូចគ្នានឹងប្រគល់ទូនាទីប្រធានស្ដីទីឲ្យលោកសំស៊ីមកដឹកនាំវិញក្នុងក្របខ័ណ្ឌការតស៊ូបន្តដើម្បីរស់រានមានជីវិតនៃចលនានយោបាយនេះបាទអរគុណណាស់អញ្ចឹងហើយទី1ខ្ញុំសូមឲ្យលោកថយអាភ្លើងអា laptop បន្តិចពីព្រោះវាចាំងចូលក្នុងវ៉ែនតាឃើញវ៉ែនតាវាភ្លឺពេកថយអាពន្លឺភ្លើងនឹងមកទៅឲ្យពន្លឺ laptop ដើម្បីឲ្យឃើញវ៉ែនតាលោកអត់មែនទេភ្លើងចាំងមុខហ្នឹងវាត្រូវហើយប៉ុន្តែភ្លើងអា laptop នេះពន្លឺ laptop ឲ្យវាថយពន្លឺមកវិញបន្តិចកុំឲ្យវាចាំងចូលវ៉ែនតាមើលទៅឃើញតែភ្នែកឃើញតែឃីវឃីវពេកអូខេឥឡូវថយពន្លឺមកថយពន្លឺមកវិញបន្តិចមើលមកលបមកមើលបានហើយអូខេឥឡូវយើងដឹងហើយប្រហែលថ្ងៃនេះវាហឹងតិចអារឿងភ្នាល់គ្នារឿងអីឲ្យដំបូងមានការវាយលុកយ៉ាងខ្លាំងក្លាចោតលោកប្រធានសំរងស៊ីនឹងថាអសិលធម៌អគុណធម៌យកជីវិតនយោបាយលោកកឹមសុខាមកភ្នាល់មកលេងអីប៉ុន្តែដល់តែពេលមានការបកស្រាយពិតប្រាកដគឺយើងដឹងថារឿងនេះច្រើនជារឿងនយោបាយជាងជាការតស៊ូនយោបាយហើយជីវិតនយោបាយរបស់កឹមសុខាគាត់ជាប់គុកដោយសារនយោបាយមិនមែនជាប់គុកដោយសាររឿងឯកជនទេបើរឿងឯកជនយករឿងភ្នាល់នឹងមកនិយាយវាអត់សមរម្យទេតែជារឿងនយោបាយអាចនិយាយបានអញ្ចឹងរឿងនយោបាយអាចយកមកនិយាយហើយមានការវិភាគដំបូងមានការវាយលុកក្រោយមកក៏មានការបកស្រាយទៅវិញទៅមហាជនកាន់តែយល់តែចុងក្រោយបំផុតនេះគឺព្រះអង្គពុតបន្ទិញនឹងព្រះអង្គបានបញ្យលយ៉ាងច្បាស់យ៉ាងល្អមែនទែនមានអត្តន័យខ្ពង់ខ្ពស់មែនទែនរួចហើយយល់ថានេះជាល្បិចនយោបាយមួយដើម្បីវាយបកទៅលើជនប្រកាដើម្បីរកវិធីរំដោះលោកកឹមសុខាក៏ដូចជារំដោះធ្វើឲ្យហ៊ុនសែនលុងក្នុងអន្ទាក់តែរឿងនេះយើងអត់និយាយទេថ្ងៃនេះយើងអត់ពិភាក្សាប្រធានបទរបស់យើងរឿងភ្នាល់គ្នាហ្នឹងឯងយើងផ្អាកដល់ឡែកដាច់ដល់ឡែកទេដោយសារយើងឃើញថាក្រមដែលគ្រប់គ្រងថាអានេះជាល្បិចនយោបាយហ្នឹងកាន់តែខ្លាំងឡើងហើយដោយសារតែបាក់ជាងជាងគេគឺព្រះអង្គបុត្របន្ទែងវិភាគល្អល្អនៅតាមវិទ្យុអាស៊ីសេរីឥឡូវរឿងរបស់យើងនិយាយចូលអាវៈចុងក្រោយនេះហមរងស៊ីគាត់ហ៊ានភ្នាល់ដាក់ជីវិតហើយជីវិតនយោបាយគាត់គឺមានន័យថាគាត់ហ៊ានចូលទៅក្នុងប្រទេសហ៊ានចូលប្រទេសរឿងនេះរឿងធំណាស់បងប្អូនមិនមែនរឿងតូចទេរឿងសំរងស៊ីចូលប្រទេសសំរងស៊ីតាចូលអង្គើផែនដីយើងឃើញហើយឆ្នាំ2013លោកសុវិជ័យប្រែជាដឹងហើយអង្គើផែនដីរហូតដល់ហែក្បួនរាប់លានអ្នកពីពលានយន្តហោះទៅដល់ទីលានប្រជាធិបតេយ្យអញ្ចឹងវត្តមានលោកសំរងស៊ីអាចធ្វើឲ្យហ៊ុនសែនអាលុំក៏ថាបានដែរហើយបើហ៊ុនសែនហ៊ានចាប់ហ៊ុនចែនហ៊ានបាញ់គឺធ្ងន់ហ្មងដូចនៅហ្វីលីពីនយើងឃើញហើយលោកអាគីណូដែលត្រឡប់មកវិញហ្នឹងគេបាញ់លោកអាគីណូសម្រាប់ភរិយាគាត់ឡើងដឹកនាំភ្លាមរបបម៉ាកុសអាលីរហូតដល់សព្វបច្ចុប្បន្នហើយដំណឹងថ្មីបំផុតតាំងពី3ថ្ងៃមុននេះភរិយារបស់អតីតប្រធាននៃទឹកដីម៉ាកុសហ្នឹងជាប់ពន្ធនាគារ
7ឆ្នាំបងប្អូនជាប់ពន្ធនេះគេរឿងពុកកលួយគេអញ្ចឹងមកថាគុំ20 30ឆ្នាំហើយគេនៅតែរកឃើញទុកកំហុសដើម្បីគេដាក់ទុកដែរក៏មិនរួចខ្លួនទេអញ្ចឹងហើយយើងចង់និយាយថាឥឡូវនេះតើយើងចង់យើងចង់យល់ថាតើធ្វើយ៉ាងម៉េចដើម្បីឲ្យលោកសំរងស៊ីមកនឹងជោគជ័យតើពេលវេលាណាតាមតែលោកយល់ថាវាមានប្រសិទ្ធភាពបំផុតដើម្បីឲ្យការចូលវត្តមានរបស់កូនណាមានជោគមានជ័យដើម្បីឲ្យគណៈបកសង្គមជាតិនឹងអាចពង្រីកឥទ្ធិពលក៏ដូចជាពង្រីកនៅកៅថាកម្លាំងពលាំងដើម្បីវាយលុកបាទអញ្ចឹងមនុស្សវាមានឱកាសមិនមែនចិត្តតែចូលទេលោកសំរងស៊ីគាត់ថាគាត់ចូលតែគាត់អត់មាននិយាយរឿងថាចូលពេលណាទេពិតប្រាកដទេចំណែកហ៊ុនសែនគេខំដាក់ភ្នាល់គេខំជំរុញគេថាបើសិនជាចាញ់គឺថាត្រូវតែចូលភ្លាមអីបែរចូលតាមចំណាប់ខ្មាំងឲ្យហ៊ុនសែនចូលតាមពេលវេលាដែលហ៊ុនសែនចង់បានទេពួកយើងធ្វើយើងមានគម្រោងមានពេលវេលារបស់យើងហើយហ៊ុនសែនមានពេលវេលារបស់ហ៊ុនសែនអញ្ចឹងហើយតើលោកសូវិជ័យយល់ថាចូលពេលណាដែលល្អបំផុតសម្រាប់ចលនាតស៊ូនៃការផ្លាស់ប្ដូរនេះបាទសូមអញ្ជើញបាទអរគុណលោកសូវិជ័យមានប្រសាសន៍ហ្នឹងគឺត្រឹមត្រូវហើយថាការដែលចូលហ្នឹងតើមានឱកាសដែលគួរចូលហើយកន្លងមកហ្នឹងឱកាសដែលគួរចូលហ្នឹងអឺហើយខ្ញុំឃើញថ្មីថ្មីហ្នឹងឃើញមានការបញ្ចេញលភក្តីភាពពីអ្នកគ្រប់គ្រងអឺគណៈបក្សសង្គ្រោះជាតិរាប់មានទាំងសមាជិករដ្ឋសភាអីផងដែរថាលោកប្រធានចូលសុខខ្មែរពួកគាត់នឹងចូលជាមួយហើយបើចូលគុកគឺចូលជាមួយហើយនេះរំលឹកដល់អង្គការពីពួកយើងទៅចែកគ្នាពីរឿងបើកផ្លូវឈាមណាលោកបណ្ឌិតទោះគម្រោងនឹងនិយាយក្នុង Facebook ក្តីនិយាយក្នុងផ្ទាល់មាត់ក្តីយើងថាបើកផ្លូវឈាមគេចោតខ្ញុំដល់កហើយបើកផ្លូវឈាមគេចោតខ្ញុំដល់កពិតបាទចាថាលោកបណ្ឌិតរឿងបើកផ្លូវឈាមនឹងគេគិតថាស្អីណាស្អីណីក៏តែពាក្យបើកផ្លូវឈាមនឹងគឺវិធីដែលរស់ច្រកដើម្បីការពារជីវិតលោកការយើងនិយាយពីបើកផ្លូវឈាមនេះវិធីការពារជីវិតគណៈបក្សសង្គ្រោះជាតិបាទគឺពេលនោះលោកប្រធានសំស៊ីចូលក្នុងប្រទេសហើយរួចយើងនិយាយគ្នានឹងមានថ្នាក់ដឹកនាំចូលទៅជាមួយនឹងប្រជាពលរដ្ឋនឹងផុសផុសបើគុកក៏គុកដាក់រយៈពេលខ្លីមិនចឹងហើយតែអ្វីដែលសំខាន់បំផុតគឺការធ្វើឲ្យការបោះឆ្នោតនោះអក្រក់មើលមែនទែនអញ្ចឹងមិនចឹងឯងតែមានយុទ្ធនាការបោះឆ្នោតពេលយុទ្ធនាការឃោសនាបោះឆ្នោតលោករាំងស៊ីចូលតែមើលបាទហើយយើងមិននិយាយយើងនឹងមិននិយាយយើងបាននិយាយហើយពេលរាត្រីតស៊ូនឹងមុននឹង campaign នឹងមុនយុទ្ធនាការហ្នឹងវាយើងនិយាយថាយុទ្ធនាការស្វែងរកបាក់យើងអីណាតស៊ូរាត្រីតស៊ូដែលមានបងពុតបន្ទិញមានកញ្ញាសិនអេអ្នកស្រីយ៉ាណែតមានលោក Ken Kiu មានភ័ក្រស្វាមីរបស់លោកសេងបាទអត់ទេស្វាមីរបស់លោកយ៉ាណែតហ្នឹងបាទបងពុតបន្ទិញហ្នឹងយើងបាននិយាយអំពីថាចលនាយើងបង្កើតចលនានៃការដើរបាទបាទយុទ្ធនាការរបស់យើងហ្នឹងគឺថាពេលនោះគឺជាពេលមួយគ្រាដែលគាត់គឺពេលដែលចូលពេលហ្នឹងគឺបាទជាឱកាសមួយបាទតែឥឡូវវាផុតកន្លងគួរទៅហើយអញ្ចឹងយើងមើលថាពេលណាទៀតដែលគួរចូលខ្ញុំមើលឃើញឱកាសដែលល្អបំផុតហើយធ្វើប្រែคลายគេថាឱកាសហ្នឹងធំណាស់គឺនៅឆ្នាំ2020ដែលមានព្រឹត្តិការណ៍នៃការប្រជុំអាស៊ីអឺរ៉ុបដែលនៅប្រទេសកម្ពុជាហ្នឹងគឺជាពេលសំគួរសម្រាប់លោកយើងឱកាសល្អសម្រាប់លោកប្រធានចូលក្នុងស្រុកខ្មែរហើយរួចជាឱកាសដែលប្រជាពលរដ្ឋខ្មែរយើងនឹងងើបតស៊ូមតិសំដែងមតិទៀមទាននៅឆន្ទៈរបស់ផងខ្លួនជាង3លានដែលគេយកតំណែងស្អីហ្នឹងណាក៏តែពេលហ្នឹងពីនឹងទៅវាជាង2ជាង1ឆ្នាំជិត2ឆ្នាំជាពេលសំល្មមដែលយើងអាចរៀបចំឲ្យមានចលនាមហាជនកើតឡើងបាទហើយអញ្ចឹងពីឆ្នាំ2020នេះគឺជាឱកាសជាឱកាសសំខាន់បំផុតក្នុងការស្ដារប្រជាធិបតេយ្យបាទប៉ុន្តែវាដូចជាយូរពេកគេ2020ហើយហេតុអ្វីទៅជាយកឱកាសកិច្ចប្រជុំអាស៊ីអឺរ៉ុបហ្នឹងនៅកម្ពុជាហ្នឹងដើម្បីធ្វើជាខ្ញុំមើលឃើញបងប្អូនយើងដោយសារការដែលយើងចង់ផ្លាស់ប្ដូរហ្នឹងការដែលយើងចង់ផ្លាស់ប្ដូរយើងចង់ផ្លាស់ប្ដូរដល់អន្តរសាចឹងយើងសบายចិត្តនឹងបានលឿនអ្វីដែលនៅចំពោះមុខភ្លាមតែយើងតែងតែបរាជ័យយើងអត់បាន
dương ọt bàn miên chất ọt mốt dương ọt bàn riêng trong phê này ca hồi bên chân ngài mình tịch. Mình tên tập bình tập bí bọn ở phây tập bật tháng bí chân nằm tại ca riêng trong châu nàm hà chún vì xí bê về lìa. Chẳng á, vừa mình men chê tay mình men chê tay không biết là nà chìa tê vừa riêng chìa nà nì dây mà mắt tôi mà nước ngược bằng nà cô ấy nà. Nhưng thời tầm miên biên network mình chẳng á, tội thông bí phê này ca chút tập sạc nông ca riêng trong ô vít trời ca bê về lìa, nâng mùi phòng. Hãy cả cả tụt, cả thua cả tụt mà. Hãy lúc mình đang sắp bay vì visa là phép vì cái hạt thật ất tư bồn này bổ mốc ruột mà ha học sắp bởi tế đại kê chô tư nông viên tăng bởi tức tất cả nông viên thống nó bê đại tình tâm nông dương bình ní tự đo nông dương át lọc bi bởi tế xe xe nông thật đã lẽ khăn viết mạch đầm bay bình chìa nông ai bùa nhưng pháp kê mỏng bê thay nó nâng viên càng ngược lại vì mà vì cho nam hạt chôn ngược lại nó mới tìm tiền phải rộng nữ chăn tiệt bọc phong luôn và chẳng á và lúc chẳng cho pi pon đập bầm buồn pi ni đập pi pon đập buồn nhưng thưa ấy khá là lúc miên cùng nết ấy khá là bay triêm ở đó pi pon mà bay nè nhưng trong trong ấy lúc mình đã chui bò để dài ông pi pi ắt thân này đang ắt rụp này kết bị chung mà gì ở rồi khởi big picture sân ấy trong nâng ai nhóm nâng viêm trong nâng bắt to bắt trong nâng dây pi pan này ca sẽ cam mà pi bịa pi nam nâng mong ពីមានប្រមាណចំណុចអូខេ very good អរគុណណាស់ឥឡូវដោយសារខ្ញុំពោខ្ញុំចង់ជម្រាបអំពីកិច្ចប្រជុំអាស៊ីអឺរ៉ុបនោះវាជាកិច្ចប្រជុំជាប្រវត្តិសាស្ត្រតាមពិតហ៊ុនសែនគាត់ខំប្រឹងទៅកាត់គេកាត់ខ្មាស់អស់ហើយទៅអឺរ៉ុបនឹងដឹងថាបងប្អូនខ្មែរនៅទីនោះកាចណាខ្មែរនៅទីនោះទៅបាត់ទៅកម្មរាប់ពាន់ចូលរាប់ពាន់អ្នកបាត់យ៉ាងខ្លាំងក្លាក៏ប៉ុន្តែគាត់ត្រូវទៅពីព្រោះហេតុអីពីព្រោះវាដល់វេនទៅដល់កម្ពុជាត្រូវបានប្រជុំអញ្ចឹងគាត់ទៅបកស្រាយថាអូកម្ពុជាត្រូវបានគេផ្ដល់កិត្តិយសឲ្យមែនទេគឺអង្គប្រជុំម្ដងប្រជុំនៅអឺរ៉ុបម្ដងប្រជុំនៅអាស៊ីប៉ុន្តែហើយសមាជិកនៃអាស៊ីអឺរ៉ុបនោះវាមានប្រហែល50ប្រទេសវាមានអឺរ៉ុបទាំងអស់វាមានអាស៊ីភាគច្រើនហ្នឹងចូលរួមជាមួយគ្នាហ្នឹងហើយលើកមុនគេប្រជុំនៅអឺរ៉ុបហ្នឹងប្រទេសបែលហ្សិកបែលហ្សិកអសប B អញ្ចឹង A B Cអស់ពី B ហើយវាមកដល់ C C មុនគេគឺ C កម្ពុជាហ្នឹងឯង C បន្ទាប់មកគឺ Chinese China អីហ្នឹងទៅអញ្ចឹងហើយ Cambodia CA CA ជាកម្ពុជាអញ្ចឹងធម្មតាតែដល់ពីអស់ពីអស់ពី Belgium ប្រទេស Belgium ហ្នឹងណាឬដល់ប្រទេសកម្ពុជាយើងអញ្ចឹងហើយវាអត់មានអីថាជានេះទេគ្រាន់តែគេផ្ដល់ឱកាសគឺពេលណាដែលប្រទេសកម្ពុជាយើងត្រូវបាននេះយើងបើរដ្ឋាភិបាលនឹងបដិសេធមិនព្រមរៀបចំបានគេរំលងទៅទៀតទៅទៀតតែបើគេព្រមរៀបចំគេឲ្យរៀបចំតែគេឲ្យរៀបចំតែមិនមែនមិនអីថាគេទទួលស្គាល់រដ្ឋាភិបាលហ្នឹងទេព្រោះគេដឹងថាប្រហែលក្នុង2ឆ្នាំហ្នឹងអាចមានការដូររដ្ឋាភិបាលហើយរដ្ឋាភិបាលហ៊ុនសែននេះថ្ងៃនេះគេចាត់ទុកថាជារដ្ឋាភិបាលចាំផ្ទះរងចាំតែរដ្ឋាភិបាលថ្មីដែលមិនទាន់បោះឆ្នោតដោយសារហ៊ុនសែនគាត់ទប់ស្កាត់មិនឲ្យមានការបោះឆ្នោតសេរីត្រឹមត្រូវនឹងយុត្តិធម៌អញ្ចឹងរដ្ឋាភិបាលថ្មីវាអត់ទាន់មានអញ្ចឹងរដ្ឋាភិបាលថ្មីអត់ទាន់មានអរដ្ឋាភិបាលចាស់មាននៅបន្តដំណើរការរដ្ឋាភិបាលចាំផ្ទះអញ្ចឹងព្រឹត្តិការណ៍នេះធំនៅត្រង់ថាអញ្ចឹងបងប្អូនគឺហ៊ុនសែនសុបាយគាត់មកពីប្រជុំនោះព្រឹមគាត់ថាអូយគាត់នឹងមានកិត្តិយសគាត់នឹងខំរៀបចំពិធីនេះអលារឹកពីព្រោះពិធីនេះនឹងមានប្រធាននៃទឹកដីបារាំងប្រធាននាយករដ្ឋមន្ត្រីអង់គ្លេសនាយករដ្ឋមន្ត្រីអាល្លឺម៉ង់នាយករដ្ឋមន្ត្រីអេស្ប៉ាញប្រទេសហូឡង់ប្រទេសស្វីសអស្វីសអត់មានក្នុងអឺរ៉ុបទេប្រទេសហុងការីប៉ូឡុញប្រធាននៃទឹកដីប្រធានទឹកដីរុស្ស៊ីទៀតហើយប្រធាននេះនៅស្រុកនៅស្រុកអាស៊ីមានទាំងប្រធានទឹកដីចិនកូរ៉េជប៉ុនស្អីស្អីហើយអាស៊ានទាំងអស់មកចុងមកជាព្រឹត្តិការណ៍មិនដែលធ្លាប់មានស្រុកខ្មែរទេដែលមានប្រមុខដឹកនាំប្រទេសរហូតដល់50ប្រទេសមកចុងវាជាឱកាសមួយដ៏ធំហើយហ៊ុនសែនក៏ចាត់ទុកគាត់ចាត់ទុកឯណាមិនមែនខ្ញុំចាត់ទុកឯគាត់ចាត់ទុកថាអានឹងជាមហាលាភរបស់គាត់គេមកហ្នឹងគាត់នឹងបង្ហាញថាហ្នឹងឃើញគេទទួលស្គាល់គាត់នឹងបោកឲ្យឆោតប្រជាពលរដ្ឋខ្មែរថាគេទទួលស្គាល់គាត់គេអញ្ចឹងហើយបានរដ្ឋាភិបាលគាត់ស្របច្បាប់ហើយអីអញ្ចឹងណាអញ្ចឹងហើយគាត់ខំធ្វើពីនេះទៅគាត់ខំធ្វើគាត់ថាគាត់នឹងរៀបចំអីល្អចឹងទៅដើម្បីឲ្យប្រមុខរដ្ឋមុនគេមកគេនឹងមើលគេមើលសន្តិសុខគេមើលបញ្ហាសុខភាពគេមើលបញ្ហារដ្ឋាភិបាលហ្នឹងយ៉ាងម៉េចយ៉ាងមើលបន្តិចទៀតគេនឹងវាយតម្លៃហើយបើមិនគេឃើញថាស្ថានភាពហ្នឹងមិនស្រួលទេគេមិនមកទេ
cái mình máu với chỉ cái đây ẩm mát xong đạp hôn sàn với mình đó chẳng hãy anh đi hôn sàn có chất tục thầm mà hạ cửa ấy mà hạ liếp trái chuồn cáo vì tôi chia mà hạ cửa bỏ quạt có thả bà này chẳng hãy cầm hết trong dô tha cách mà chung ní cứ chia tất tập hiếp rôm cứ tha dân đường miên ở các tập tua cái nạp bó tập phu bó là tết đó thông nắng hay bài kia lúc sau vì cháy chất tục thả ní có chị ở các muối để tha nâng thơ ai miên ca rơ bồng ra bao mà hai chân chỉ tu tới đầm bay bằng hang thì mới phục lốt thà dương mình pin chết thì mới được bọt đi chẳng hạn trong sông ao lốt này dây lùm ít tích ông phi phản ca đi vì vô phản ca đi mà hai chân cha bà làm na vì vô cái trong đất thà cua tại lốt xong là xin hàng chân tao về nào mình mến cái tao tới ở cái chập thằng mà chậm chân vì ở đầm lại vậy rồi thấy vì ở miền thôi ở cho lần na này cá ngược lăng và chăng được bọt đặt ca đó chốt chay đi chân tới bên nè đôi lúc xong là gì tới trăm phi bò đập bay chân là tới hỏi bằng cách ở bên chốt chơi đồ box nào tam phết box nào nâng chia từ tiệt tại hôn sai plan làm nát mà đong hai cà phi bò đập bay nâng còn mình lâm sẽ lắc nào đây cục bẹp giang đâu chân mà đong đi dương mình thưa ở bên cầm ho hay hỏi đập bay cùng ở bên cầm ho nhưng tha cu tại bên pan ca bên sạc mà phía bên pê với liên group con rip chấm ở na lấy tăng smart ở đây ở na lấy đập bay thưa chân ngay trong trong thà lục này dễ tái rương na sầm ngắt còn lô của mình cua này dễ đấy dễ tại rương na vì chủng ho bà này vì vô tha giúp tự sát chúng cá dân bao oi sạt trơ đắng cu và cuốt dân của mình hai sạt trơ ấy đắng viên đằng thưa oi biên cá bắt bằng là phiếp phiếp hai thả vây buồn vô thiên hai thả vì thằng ca chủng lai like, phiếp chủng lai like, và đây thằng phiếp cha tại rương khác rương mà hai chốn dân mình ai bắt băng bá này mà hai chốn bờ dân mình dễ sập sai thì tu tới mà hai chốn ở đằng rừng chân ấy mình rương khác chỉ cần giúp ta sát chạy sáng tạ tích chạy sáng dân lẽ tốt tại rương khác dân thời bằng hai ở mà hai chút đồng ở mà hai chút miên tất chất miên cầm lắng miên cát tiêm đẹp chấm hay cầm lắng miên pê về liên cục rõ đập bay dục chơi chùm nè không ca cao thà giúp cho này ca đỏ thông muối không ca rồi bọc và chỉ tập tay bạn xong chơi lâu sau vì chơi gì ông phi phan ca vì ni là hốt đo phi phan mà pay để miên kết với chúng à gì ở rập nơi trong công viên đó bạn dân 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 thôi gì nữa là bây giờ phải khai ở bên cái này khai được chưa phải giao được cái đó bây giờ phải tài nè nghe dân mơ khơi trong nội những bị sai chỉ bọn ta sa môi đại dân vô bên cái này thôi bây giờ cái này tới càng chỉ trả một ruộng, tại chỉ một thăm những trường một cái sàn yếu bài mồi, đại sàn yếu bài nu, đại lấy chiếc đại miền miền tụng nguồn này yếu bài, nhưng ưu tiên họ thả một cái sàn yếu bài người thả, bất chi bộ rót chiếm được chân nào chiếm bay lên này, nâng cao cho tiêm tia tụng nang phong khôn, pram pon một bên này mà quên, nâng thua lại không cầm long pe, kết chung cầm pu là gì ở đầm bay star đầm bay ở bên đa của một rót thải ba tiếng nút thôi chỉ xả say, số ní những anh thắt chỉ ca cùng riêng của tháp ban ní cứ chia xa để dương prap vì vì bổm non này ca dương trong bàn để bị chia rót chiên bay liền ở trong bàn hai ní bị chia cách ca vì chia xa để cho mình trăng vì hai pho chẹt sợi để rót thải ban luôn lui chăn tẹt bị chìm rót chiêng bay liền nè nó đòi xa cái bọc nào ao cái cầm rót xa cùng dừng cắt tập phan cái vô mỏ chẳng nghe à tập mà cái bọc ao bọc cồn co quan tự vô bọc cồn co mà chúng nuôi bị bạc quan tự vậy nó bị chìm chết đại bằng hay à vậy để quan bằng cái chức bắp là biết từ lui từ à sơn nã cái thằng sông chẳng vì chìm bắp chảo à nó nghe phan chăn tẹt cái vô tầm này cái tầm nang ao chăn tẹt bay liền nè nó chẳng nói về chỉ cố chủng nó sầm khăn trong cả tức tàng trong cả vô cái năng từ lọp bì chứ mà cả sàn vô bài clay mua chút bát bọc cát nó hơi dương mục ruin này sầm khăn cứ dương sập sài từ bật tì bần đà bật tì này tiêm khuôn đường trồ nó dương sập sài từ bầm biên phong à cá sập sài nó thứ mấy đòi bần đà bật tì thằng thằng pì lưu nắp bay đi lộng đất bay lưu nắp còn là dương chặt chay bài bọt ca nghe thôn thiên mình nuôi từ sầm rập từ lobby bộ tiếp xin xin nữa còn từ ca sĩ bay về đây này dùng sọc sai từng tròn từng đom chơi này nè nưng dùng sọc sai hay thôi bán chuột và
nâng mục pruin ca tụt mục pruin kamlang chiet sđai mục pruin kamlang chiet sđai muoi tiet kư jeung trâu te riep chom nơ knong prate tang pi propoan mndaing tang pi kia tha sampare knong ka ngœp chiet sđai mong jeung mên chiet ta nyei hay jeung nyei ka tụt prap pmien phong dai muoi tiet jeung trâu nyei ampi ba jeung trâu te riep chom pi kamlang pụt kamlang chiet sđai phong ba chăng pe velia ma chnam chieng jeung aich thœu toan nâng hay jeung trâu te riep chom nâng mục pruin ti 2 hay sâm khăn bâm phốt tiệt jeung trâu tae mien kân chop niyobai dai jeung trâu riep chom pi yutta sas nai ka dos srai samrap damnos srai pu neu pe dai jeung aoy ke teu maha prateh phseing phseing ni ke su nai aing chong ban ay khang prachang ba ba thau jeung riep chom kân chop niyobai muoy kân chop damnos srai muoy ke ta chom kân chop niyobai damnos srai niyobai ku jeung mon men chi nyei pi reung jeung chneah chan ไอ้ยิงនិយាយពីពង្រឹងស្ថាប័នជាតិដើម្បីពង្រឹងនៃរបបប្រជាធិបតេយ្យនឹងដូចពីយើងអាចនិយាយពីរឿងការធ្វើប្រជាមតិសម្រាប់ពីចំរដ្ឋធម្មនុញ្ញថ្មីដោយសាររដ្ឋធម្មនុញ្ញនេះគឺហ៊ុនសែនអូកុំនិយាយប៉ះពាល់រដ្ឋធម្មនុញ្ញថ្មីគាត់ថាការមានការពិចារណាយើងអាចនិយាយបានពីព្រោះពួកជួនកាលពួកនឹងវាអាចចោទទៅថាពួកយើងធ្វើរដ្ឋប្រហាររដ្ឋធម្មនុញ្ញពួកយើងចង់បន្តិចហ្នឹងបងវាវាកំតិចធម្មនុញ្ញខ្ទេចនេះអស់ហើយបាទយើងអាចនិយាយមិនយើងនឹងនិយាយពីរឿងស្ថាប័នក្រមប្រជាធម្មនុញ្ញយើងអត់មានបងមើលក៏ស្ថាប័នកម្ពុជារបស់ជាតិក្រមប្រជាធម្មនុញ្ញដែលពិនិត្យច្បាប់ថាតើច្បាប់នឹងវាស្របធម្មនុញ្ញនិព្វានអត់ស្ថាប័នរដ្ឋតន្ត្រីអសភាក្រមប្រជាធម្មនុញ្ញជាមនុស្សរបស់ CPP majority អញ្ចឹងនៅពេលដែលនយោបាយរបស់ CPP បំរើមូលធនប្រជាការ cứ rất thấp thông nói cứ chấp bắp để chênh máu bầm ra ở mùa thôn bạch cá phụ ở trong xã thông nói bầm ra bạ kế nên trên cái viên mình cho biên trên nét đài thở biên đất thông nó nhập hiệp ná đoạn rưu bọc nào kênh chọc ấy nó rất thấp ba nâng rất thấp hiệp và cao tổn áo nghĩa vì mình cho mình chăng nâu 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 ở xa mạc đây nây nây rất thông nói rất thông nói tình nghĩa nâu là thịp chứ là bật tay bạc thấp hiệp này dùng không chấm nói ចំណុចនេះសុំកាត់តាមនីតិឯងអរដ្ឋធម្មនុញ្ញបន្ថែមហ្នឹងគេរំលោភទៅទៀតគេថាបោះឆ្នោតកញ្ចប់នៅក្នុងគ្រាដែលមានវិបត្តិបានគេធ្វើអាហ្នឹងហើយអាថ្មីបំផុតហ្នឹងហ៊ុនសែនអត់មានវិបត្តិអីសោះកាន់កៅអីមក 105 ក៏គាត់ធានធ្វើតាមនីតិវិធីបោះប្រធានសភាមុនអនុប្រធានសភាបន្ទាប់មកហើយគណៈកម្មការរួចហើយបោះរដ្ឋាភិបាលគាត់លេងមកកញ្ចប់ហ្មងអញ្ចឹងគាត់រំលោភទាំងរដ្ឋធម្មនុញ្ញបន្ថែមទៅទៀតអាប្រធានសភាមុនអនុប្រធានសភាបន្ទាប់មកហើយគណៈកម្មការរួចហើយបោះរដ្ឋាភិបាលគាត់លេងមកកញ្ចប់ហ្មងអញ្ចឹងគាត់រំលោភទាំងរដ្ឋធម្មនុញ្ញបន្ថែមទៅទៀតអាប្រធានសភាមុនអនុប្រធានសភាបន្ទាប់មកហើយគណៈកម្មការរួចហើយបោះរដ្ឋាភិប
ផែនការខ្ញុំចាប់អារម្មណ៍មែនទែនលោកថាត្រូវតែកែតម្រង់ក្នុងពេលវេលានេះយើងដាក់ជាកញ្ចប់ការកែតម្រង់អារឿងរដ្ឋធម្មនុញ្ញក្រមសាធម្មនុញ្ញនេះក្បាលម៉ាស៊ីនធំជាងគេបាទសូមជឿតតដើម្បីឲ្យកុំឲ្យវាប្រព័ន្ធញ៉េញ៉ៃយើងក្រមសាធម្មនុញ្ញយើងមិនបាច់ខ្វល់ទេយើងមានតែឧត្តមក្រមសានៃអង្គចៅក្រមបានណាឧត្តមក្រមដូច Supreme Court នៅអាមេរិកទេ Supreme Court គេជាតុលាការធម្មនុញ្ញហ្មងគេពិនិត្យធម្មនុញ្ញភាពបើហើយអញ្ចឹងណាអញ្ចឹងយើងក្រមឧត្តមក្រមសានៃអង្គចៅក្រមហ្នឹងគឺជាក្រមសាធម្មនុញ្ញហ្មងជាអ្នកដែលពិនិត្យធម្មនុញ្ញភាពផងដែរអញ្ចឹងហើយឧត្តមក្រមសានៃអង្គចៅក្រមហ្នឹងគឺរៀបចំបោះឆ្នោតដោយប្រជាប្រដ្ឋហ្មងអញ្ចឹងណាបាទពីការព្រឹត្តដើមពងនេះយើងអាហ្នឹងយើងនិយាយពីចាំបាច់ហ្មងពង្រឹងស្ថាប័នជាតិហើយនឹងស្ថាប័នព្រះមហាក្សត្រស្ថាប័នព្រះមហាក្សត្រត្រូវតែពង្រឹងដោយលោកជាតំណាងអព្យាក្រឹតតែលោកជាតំណាងធានានៅគេថានិរន្តរភាពនៃអំណាចសាធារណៈតែជាទូទៅលោកគឺជាប្រមុខរដ្ឋជាអគ្គមេបញ្ជាការនៃកងកម្លាំងប្រដាប់អាវុធបាទឧត្តមអគ្គមេបញ្ជាការកងប្រដាប់អាវុធគឺលោកទៅជាមេបញ្ជាការមែនតើមិនដែលមិនដែលឃើញលោកត្រង់គ្រឿងជាពាក់ជា uniform ជាមេជាការតបហ្នឹងមើលដូចស្រុកដែលស្ដាច់ថៃឧទាហរណ៍ណាពេលដែលគេ parade ប្រតិធម្មយិត្រាអីពីយោធាតបលោកពាក់មេតបហ្មង
ហើយរួចទៅហ៊ានចាប់ពីដំសណីទៅនឹងគឺត្រូវតែឲ្យចាក់ឆ្ងាយពីគណៈបកមិនដំសណីផ្កាយមាសពីផ្កាយមាសបីបែរទៅជាទៅជាប្រធានត្រួតត្រងសាខាគណៈបកខាងនេះខាងនោះអានឹងវាជាទួតពីប្រជាអំពីសេចក្តីបិទអីនៃគុណធម៌បាទនៃជាក្រឹត្យភាពហ្នឹងអញ្ចឹងយើងរៀបចំសថាប័នព្រះមហាក្សត្រអំពេញតួនាទីពង្រឹងស្ថាប័នជាតិ ຈັ່ງແມ່ຕອບບັນໃດຖ້າບັນໃດຖ້າແມ່ຕອບນະກົມມະກົມບາແມ່ຕອບຈິອາພິຄິດອັດແມ່ມາສອບປະຈັງປະນາເດຈັ່ງໃຫ້ຖືແຕ່ອົດດໍາກົມປຶກສາຊາດນັ້ນໄດ້ກົບກົມກອງຕອບນັ້ນຈັ່ງກອງຕອບໄປກົມແມ່ມາຂັດແຕ່ວ່າງ່າຍນີ້ນິຍົມຕຶກຕຽງມາໃຫ້ແມ່ຕອບລົງເລືອກດາວຈັ່ງຖືປະທານກົມປຸງຣັງຄະນະປະກະປະຊາຊົນໃນຂેດນີ້ຂેດນູ້ຈັ່ງຈອມຈອມກໍ ខ្ញុំខ្ញុំមិនចង់បរិយាយច្រើនក្នុងអាចំណុចលំអិតទេខ្ញុំខ្ញុំចង់លើកចំណុចមួយជាកញ្ចប់ហ្នឹងដូចជាពង្រឹងស្ថាប័នជាតិហ្នឹងគឺតាំងស្ថាប័នតុលាការបន្តអញ្ចឹងហ៎ឥឡូវរឿងមុខងារព្រះមហាក្សត្រមានចំណុចមួយទៀតខ្ញុំក៏ចាប់អារម្មណ៍ដែរការលើកលែងទោសរបស់ព្រះមហាក្សត្រត្រូវតែមានសិទ្ធិពិតប្រាកដតាមរដ្ឋធម្មនុញ្ញក៏គេបានយកដែរខ្ញុំនឹងសារនិយាយម្ដងហើយម្ដងទៀតអ្នកដែលលើកលែងអ្នកដែ
យោជន៍ចង់ច្រមុះរបស់បាក់យើងហើយរួចយើងទៅសិតការចរចាហ្នឹងវាយើងអត់មានចាក់គូវិស័យវែងឆ្ងាយទេអញ្ចឹងយើងចូលអង្កែគេដែរណែហ្នឹងចឹងណាចង់តែឈ្នះចំពោះមុខចំពោះមុខអញ្ចឹងយើងត្រូវតែអេដោយសារអញ្ចឹងហើយខ្ញុំសូមឲ្យលោកស៊ីជម្រៅបន្ថែមទៀតតែតម្រង់ចំណុចធំធំណាផ្សេងទៀតក្រៅពីហ្នឹងឧទាហរណ៍ដូចតឡាការឬអីអីលោកសូមឲ្យបានប្រជាពលរដ្ឋបានលើបាទហ្នឹងហ្នឹងចឹងឧទាហរណ៍ហើយខ្សែនយោបាយយើងដែលយើងចង់រៀបចំកញ្ចប់ហ្នឹងគឺបញ្ចប់មិនមែនថាយើងប្រឆាំងនឹងហ៊ុនសែនក្នុងនាមបុគ្គលហ៊ុនសែនទេយើងប្រឆាំងហ៊ុនសែនក្នុងនាមហ៊ុនសែនគាត់កាន់អំណាចដាច់ការគាត់យកអំណាចរដ្ឋទាំងអស់គាត់ទ្រួតទាំងព្រះមហាក្សត្រគាត់ទ្រួតទាំងអស់ឥឡូវនេះបានសពថ្ងៃវាមិនមែនជារបបរាជានិយមអាស្រ័យធម្មនុញ្ញសភានិយមស្អីណាអីទេសពថ្ងៃគឺជារបបហ៊ុនសែនពីព្រោះហ៊ុនសែននៅលើអ្វីៗទាំងអស់មានប្រព័ន្ធឆែកនឹងបាឡែនណាហ៊ុនសែនអត់បញ្ហាហ៊ុនសែនបើប្រជាពលរដ្ឋបោះឆ្នោតឲ្យជាប់ជានាយករដ្ឋមន្ត្រីអត់បញ្ហាក៏តែរបបហ៊ុនសែនត្រូវតែបញ្ចប់អូមានន័យថាលោកបែងចែករវាងហ៊ុនសែននិងរបបហ៊ុនសែនខុសគ្នាហ៊ុនមែនទេខុសគ្នាត្រង់ណាអូនិយាយឲ្យច្បាស់បន្តិចទៀតដើម្បីប្រជាជនយល់ព្រោះប្រជាជនរងថ្ងៃវាវិងថាអញ្ចឹងមិនដឹងអាណាគេជានាយករដ្ឋមន្ត្រីអាណាគេជាហ៊ុនសែនជួនកាលនៅស្រុកអាមេរិកវាស្រួលដឹងឯងពេលណាអូបាម៉ាធ្វើប្រធានាធិបតីគេហៅអានឹងប្រធានាធិបតីថ្ងៃណាគាត់ឈប់ប្រធានាធិបតីទៅអ្នកផ្សេងតែសុំខ្មែរនាយករដ្ឋមន្ត្រី30ឆ្នាំឃើញតែជាមួយគាត់នឹងគេថានាយករដ្ឋមន្ត្រីមានន័យថាហ៊ុនសែនបើអត់មានហ៊ុនសែនមានន័យថាអត់មាននាយកខ្ញុំចង់និយាយចេះឥឡូវចំណុចហ្នឹងសុំឲ្យវាបោះរបបហ៊ុនសែនត្រូវតែបញ្ចប់ក៏មិនតែហ៊ុនសែនបើប្រជាពលរដ្ឋបោះឆ្នោតឲ្យដោយយុត្តិធម៌គាត់ជានាយករដ្ឋមន្ត្រីគាត់នាយករដ្ឋមន្ត្រីទៅក៏មិនតែរបបគាត់ត្រូវបញ្ចប់មិនបានថាអញ្ចឹងអានេះប្រព័ន្ធដាច់ការប្រព័ន្ធនយោបាយរបស់ហ៊ុនសែនប្រព័ន្ធដាច់ការរបស់គាត់ទៅបញ្ចប់ដើម្បីបញ្ចប់ប្រព័ន្ធដាច់ការរបស់គាត់គឺត្រូវតែរំអស់ក្រមរក្សាធម្មនុញ្ញតុលាការយោធាហើយនឹងបាទមន្ត្រីហើយនឹងហើយរួចនឹងស្ថាប័នជាតិសំខាន់សំខាន់ដូចជាគណៈកម្មការរៀបចំការបោះឆ្នោតយើងស៊ីចម្រុះចឹងបើសិនឧទាហរណ៍ថាមានគណៈកម្មការជាតិរៀបចំការបោះឆ្នោតត្រឹមត្រូវយើងរំដោះស្ថាប័នជាតិឲ្យចេញពីកណ្ដាប់ដៃគាត់អស់ហើយគាត់បោះឆ្នោតនៅតែជារដ្ឋមន្ត្រីគាត់នឹងរដ្ឋមន្ត្រីតើក៏តែគាត់មិនមែនត្រួតលើគេគ្រប់បែបយ៉ាងនេះទេឥឡូវគាត់កន្លុកកឆាណាអូអញ្ចឹងបានថាយើងក្នុងនាមបកប្រឆាំងយើងអត់មានប្រឆាំងគាត់ជាបុគ្គលហ៊ុនសែនទេយើងរំដោះស្ថាប័នជាតិឲ្យដាច់ដោយឡែកឲ្យស្របតាមប្រទេសប្រជាធិបតេយ្យបាទបើអ្នកឯងបោះឆ្នោតទៅអ្នកឯងជាប់ជារដ្ឋមន្ត្រីអត់បញ្ហាយើងទទួលយក
កំតៃនេះប្រព័ន្ធថ្មីប្រព័ន្ធថ្មីប្រព័ន្ធជាតិបតៃជាតិបតៃបាត់ណែឯងអត់មានសិទ្ធិពួតក្បាលគេស្រែងចិត្តអ្នកបញ្ជាតុលាការឥឡូវខ្ញុំសុំរំលឹកបើអញមិនដោះលែងធ្វើអីស្អីឃ្លៀគាត់ថាម៉េចបើអញមិនដោះលែងធ្វើអីអញអញ្ចឹងណាគាត់ហ្នឹងពាក្យបាម៉ាត់ហ្នឹងគឺវាខុសធ្ងន់ធ្ងរសម្រាប់បើនៅអាមេរិកនិយាយពាក្យហ្នឹងណាចុះពីតំណែងហ្នឹងហើយចុះពីតំណែងបងប្អូនបើអញមិនដោះលែងបើអញមិនដោះលែងធ្វើអីអញអីពាក្យនេះសាហាវណាស់បងប្អូនពាក្យនេះផ្ដាច់ការប្រកាសយកមកតែរំលោភទាំងតុលាការរំលោភទាំងសិទ្ធិនយោបាយរដ្ឋមន្ត្រីរំលោភទាំងព្រះមហាក្សត្ររំលោភអីទាំងអស់រំលោភប្រព័ន្ធច្បាប់រំលោភរដ្ឋធម្មនុញ្ញសង្គមទាំងត្រង់ហ្មងហើយស្អីណាបើហ៊ានបដោះលែងនឹងដោះស្នែងអីដកត្រាក់ដោះស្នែងវាមិនដែលមានសេចក្ដីដោះស្នែងអញ្ចឹងហើយបាត់ជីវិតកឹមសុខាចប់គុករហូតឬយ៉ាងម៉េចអញ្ចឹងបើថាពេលខ្លះខ្ញុំយល់ណាស់ខ្ញុំយល់ចិត្តលោកសុវិជ័យមានន័យថាលោកចង់ឲ្យរំដោះអាប្រព័ន្ធនឹងនយោបាយរដ្ឋមន្ត្រីត្រួតក្បាលគ្រប់កន្លែងបើសិនជារៀបប្រព័ន្ធស្រួលបួលហើយបើគាត់នៅឆ្នាក់ឆ្នោតគាត់ធ្វើទៅតែគាត់ធ្វើជានាយករដ្ឋមន្ត្រីធម្មតាបើន័យថាមានអំណាចតានេះប្រតិបត្តិនឹងទេតុលាការបញ្ញត្តិនីតិតុលាការយោធាមន្ត្រីរាជការអត់ក្រុមការត្រួតមកគាត់ទាំងស្រុងអញ្ចឹងទេបាទគាត់គ្រាន់តែមានឥទ្ធិពលតែគាត់អាចត្រួតបានទាំងអស់ទេហើយរាល់ថ្ងៃនេះគាត់ត្រួតក្បាលទាំងអស់ហើយគាត់និយាយពីហ្នឹងហើយបងអាហ្នឹងមិនគេថាផ្ដាច់ការផ្ដាច់ការរបបផ្ដាច់ការហ្នឹងវាមានតែអាមេដឹកនាំនឹងនឹងទិសកោពួកដែលអ្នកសេរីនិយមពួកដែលអ្នកដែលគេស្វែងរកសិទ្ធិសេរីភាពនឹងអ្នកប្រជាធិបតេយ្យនិយមនឹងគឺគេអត់គេចាត់ទុកអ្នកអជនប្រជាការនឹងគឺជាមេកន្ទ្រានឬក៏ជាជនប្រជាការហើយអ្នកដែលរស់ក្រោមនឹងគឺជាទិសកោសម័យថ្មីបាទពីព្រោះអីបាទទិសកោទាំងអស់ខ្ញុំដូចជាលើកតាំងប្រសងបាទឥឡូវទិសកោបងអញ្ចឹងឥឡូវនយោបាយរដ្ឋមន្ត្រីណានយោបាយរដ្ឋមន្ត្រីបាទឥឡូវខ្ញុំមើលខ្ញុំចង់ប្រធានបទនេះថ្ងៃណាខ្ញុំនឹងចង់ពិភាក្សាជាមួយព្រះអង្គពុទ្ធបន្តិចចាំមើលដើម្បីនិមន្តព្រះអង្គពិភាក្សាតានាយករដ្ឋមន្ត្រីត្រួតទៅលើប្រសងយ៉ាងម៉េចឥឡូវយើងមើលរបបផ្ដាច់ការដូចនៅកូរ៉េអញ្ចឹងដូចជប៉ុនពតសម័យប៉ុនពតក្តីកាលណាផ្ដាច់ការអញ្ចឹងគឺមានតែមេដឹកនាំនោះហើយនឹងទិសកោប៉ុណ្្នឹងឯងមិនបាច់ទៅចាំដល់ថាបជាប្រដ្ឋសាមញ្ញទេសំបីតែមន្ត្រីនៅក្រៅមកវត្តបន្ទាប់ពីគាត់ឧបនាយករបស់នេះគឺទីសកលគាត់ដែរមានណាហ៊ានបម្រើទីណាទៅមើលមាត់អត់មានឧបនាយករបស់គាត់ក៏ប្រជាទីសកលដែរអត់មានតែជាអត់ទៅមើលគាត់មកលើកគាត់មកសិនមានឯងលើកគាត់មានគាត់លើកគាត់តែក្នុងនាមទៅអត់មានអីលើកគាត់ហើយតែសុំតើប៉ះពោះមកសិនគាត់ឲ្យគេថាចេះចុះគាត់ណាគេគាត់ហើយលោកនិយាយត្រូវហើយព្រះមហាសាទហ៊ុនសែនក៏អត់ចាត់ទុកតែនៅលើគាត់ណាគាត់ឃើញសម្ដែងពេលខ្លះអញ្ចឹងគឺថាអំណាចគាត់ត្រួតយោធមកនគរខ្មែរតែម្ដងបាទមានមនុស្សម្នាក់ដែលអាចត្រួតគាត់បានទេហ៊ុនគាត់ដឹងណាគេបាទអញ្ចឹងអញ្ចឹងបានថាយើងវាវិញឆ្ងាយចង់ប្រះចាកពីទម្រង់ដើមនៅយើងនិយាយបាទសូមអញ្ចឹងយើងចង់និយាយថាអត់អីទេអានឹងជាក្នុងគម្រោងចប់នយោបាយបាទខ្ញុំរំលឹកបច្ចុប្បន្នដើម្បីយើងបាក់បោពីព្រោះថាមុននឹងចង់យើងប្រាប់ឲ្យអន្តរជាតិយល់ថាយើងចង់កែផ្លាស់ប្ដូរយើងត្រូវបង្ហាញទាំងអស់ដាក់ទៅចប់ឲ្យគេឃើញដល់ពេលគេឃើញគេថាអូគេចប់នេះល្អណាស់ស្រុកខ្មែរអញ្ចឹងហើយគេនឹងនាំគ្នាគៀបហ៊ុនសែនឲ្យអាលំហ្មងដល់ពេលគៀបហ៊ុនសែនអាលំគេដាក់ទណ្ឌកម្មគេដាក់ស្អីពី2019នេះគេនឹងដាក់តនកម្មអាមេរិកដាក់ផងអឺរ៉ុបដាក់ផងប្រទេសដទៃគេធ្វើតាមជប៉ុនដាក់ផងស្អីតទៅហ៊ុនសែនកាន់តែទុនដើមឆ្នាំ2020ហ៊ុនសែនទុនមែនតើពួកយើងឱកាសងើបនឹងអាពេលសន្និសិទអាស៊ីអឺរ៉ុបមកគឺថាប្រមុខរដ្ឋាភិបាលមកអាម៉ាស់មុខពេលហ៊ុនសែនចាប់មនុស្សរាប់ពាន់អ្នកអីហ្នឹងអានោះសុំជួយខ្ញុំចាប់អារម្មណ៍មែនទេអរគុណណាស់ដែលបានឲ្យឱកាសខ្ញុំនឹងមានឱកាសវិភាគរឿងនេះច្រើនណាស់គ្រាន់តែលោកវិភាគបង្ហាញប៉ុណ្ណេះគឺខ្ញុំមានគំនិតច្រើនដើម្បីវិភាគថានេះគឺជាឱកាសមាសដើម្បីយើងធ្វើហើយយើងត្រូវការពេលវេលារៀបចំកញ្ចប់ទាំងអស់ហ្នឹងត្រូវរៀបចំយុទ្ធសាស្ត្រគណៈបក្សសង្គមជាតិមិនអាចធ្វើអីតែយកតែឈ្នះមកគិតតែមកពេលមកគ្រាហ្នឹងទេយើងត្រូវគិតវែងឆ្ងាយជាគណៈបក្សចាស់ទុំនយោបាយរំដោះប្រជាធិបតេយ្យគឺរំដោះស្ថាប័នរដ្ឋទាំងអស់ចេញពីអំណាចផ្ដាច់ការចេញពីនំត្រួតត្រារបស់បុគ្គលម្នាក់នៅក្នុងសង្គមដូចជាហ៊ុនសែនបច្ចុប្បន្នហ្នឹងបាទខ្ញុំជើញបន្តទៀតខ្ញុំសរុបមកវិញខ្ញុំសរុបមកវិញថាគំភ្លេចដំបូងបំផុតយើងត្រូវបង្កើតសារនយោបាយនៃការទៀមទាមួយផ្ញើមេសិចនឹងឲ្យចេញហើយ
ទន្ទឹមនោះយើងឡប់វាជាមួយនឹងប្រទេសដែលមានបំណងទៅចូលសុខផ្នែកប្រជុំអាស៊ីអឺរ៉ុបហ្នឹងណាបណ្ដាប្រទេសមេរណអាស៊ីអឺរ៉ុបហ្នឹងថាប្រាប់គេថានឹងមានបញ្ហាហ្នឹងយើងទៅឡប់វាទៅហើយហើយយើងដាក់យើងនឹងរៀបចំកញ្ចប់នយោបាយដើម្បីឲ្យគេយកអាហ្នឹងវាជាដំណោះស្រាយឲ្យគេជួយផ្នែកការទូតអូខេហើយទន្ទឹមនឹងនោះយើងមានសកម្មភាពជាក់ស្ដែងមកយើងទៅពង្រឹងស្មារតីបកនៅក្នុងស្រុកខ្មែរកម្លាំងមហាជនត្រៀមដើម្បីងើបតាំងពីធនធានមនុស្សតាំងពី material តាំងពីសម្ភារៈដូច្នេះអញ្ចឹងយើងដើរទន្ទឹមគ្នាហើយពីនេះទៅពីនេះទៅដល់នោះយើងអាចរៀបចំតន់ហើយក៏សហគមន៍អន្តរជាតិអាចជួយជំរុញឲ្យមានការដំណោះស្រាយនយោបាយហើយអាចចំណេញទាំងអស់គ្នាតែសារនយោបាយដែលយើងត្រូវធ្វើដូចខ្ញុំនិយាយអញ្ចឹងថាយើងមិនចប់របបហ៊ុនសែនហ៊ុនសែនអាចធ្វើនយោបាយរដ្ឋមន្ត្រីបានបើសិនជាប្រជាពលរដ្ឋបោះឆ្នោតដោយយុត្តិធម៌បានទៅគាត់មិនមែនថាអូយើងធីបគាត់ថាយើងត្រូវតែកម្ចាត់គាត់នោះមិនមែនទេយើងកម្ចាត់របបប្រជាធិបតេយ្យនិយាយអស់ថាប្រមូលតែបើសិនមកការបើរបបប្រជាធិបតេយ្យនឹងកម្ចាត់ហើយបែកបុគ្គលដល់ឡើងរដ្ឋមន្ត្រីអត់មានបញ្ហាទេបាទយើងរំដោះតែស្ថាប័នជាតិរៀបចំឲ្យមានភាពរឹងមាំរបស់ស្ថាប័នជាតិតែដែលវាជាការជាគេថាបានសុខសន្តិភាពយូរអង្វែងបាទស្ថាប័នជាតិមិនរឹងមាំដូចចប់ថ្ងៃនាយករដ្ឋមន្ត្រីណាឡើងមកក៏ផ្ដាច់ការដែរបាទក៏ផ្ដាច់ការដែរសំបីសម្រាប់ទីឡើងក៏ត្រូវផ្ដាច់ការដែរពីព្រោះគាត់បញ្ជាយោធាវាបានដូចជានេះបញ្ជាតុលាការខ្លាចគាត់ដូចជានេះវានោះយូបើគាត់កាន់តែអាណត្តិវាមិនអីទេបើកាន់ពី3អាណត្តិប្រកាសដោយគ្នាដោយសារអីប្រព័ន្ធនឹងវាងាយវាជួយឲ្យនាយករដ្ឋមន្ត្រីផ្ដាច់ការតោះអញ្ចឹងបានថាយើងដើម្បីយើងជួយកសាងមូលដ្ឋានជាតិរឹងមាំសម្រាប់កូនកៅតំនន់ខ្មែររាប់តំនន់នោះគឺយើងរៀបចំស្ថាប័នបាទរៀបចំស្ថាប័នជាតិរឹងមាំហើយដែលយើងបញ្ជាបាននៅការចំនួនផ្ទៃក្នុងខែកហួរកັບចាក់គ្នាយើងកសាងស្ថាប័នជាតិផ្អែកទៅលើសេរីភាពសិទ្ធិសេរីភាពនេះគឺជាមូលដ្ឋានរឹងមាំរបស់ជាតិនឹងដូចយើងប្រទេសអាមេរិកចឹងគេរឹងមាំស្ថាប័នជាតិគេរឹងមាំគេផ្អែកទៅលើនៃការគោរពសេរីភាពបុគ្គលហើយចឹងនៅពេលដែលមនុស្សមានសេរីភាពនៅក្នុងប្រទេសមួយដែលគេស្រឡាញ់ហើយពោពេញទៅដោយមោទនភាពគេការពារប្រទេសហ្នឹងបាទខ្ញុំត្រូវណាបើយើងមានមោទនភាពជាតិយើងស្រឡាញ់ជាតិយើងអីគ្រប់យ៉ាងរាល់ថ្ងៃយើងចង់ស្រឡាញ់ក៏គេមិនឲ្យយើងស្រឡាញ់ដែរអានោះវាខូចស្ដាក់មែនសូម្បីអាសិលឹកឆ្នោតយើងបោះគេមិនឲ្យយើងបោះអាលឹកខ្ញុំអញ្ចឹងហើយយើងមើលថាជាតិយើងទុនខ្សោយវាមិនយើងមើលការគ្រប់គ្រងដោយអំណាចផ្ដាច់ការជាតិទុនខ្សោយយើងលើកឧទាហរណ៍សម័យប៉ុលពតដោយសារប្រជាពលរដ្ឋអស់ជំនឿនឹងការដឹកនាំជាតិបរទេសគេឆ្លៀនពៀនបានបន្តិចផុយស្រួយមកតើតែហើយដូចនេះហ៊ុនសែននេះរបស់ហ៊ុនសែននេះណាខ្ញុំឧទាហរណ៍បើសិនជាថៃវាយចូលលុកមកប្រាវគឺសួរថាគឺអស់ហ្មងគេយកតែមេដឹកនាំខ្មែរណាម្នាក់គេចេញមកចលនាមហាជនអីចេះមកមើលទៅផុយស្រួយបាទកំហឹងមហាជនកាន់តែខ្លាំងចឹងគឺថាជំនឿប្រជាពលរដ្ឋចំពោះថាដឹកនាំតែនៅពេលដែលវាកាន់តែទុនខ្សោយគឺជាតិនឹងទុនខ្សោយហើយយើងគិតមើលឥឡូវទឹកដីអាមេរិកហេតុអីបានប្រជាពលរដ្ឋពិភពលោកដែលអាមេរិកប្រទេសប្រមាណ100លាននេះក៏ប៉ុន្តែជាប្រទេសដែលជួយពិភពលោកឈ្នះតាជួយតាំងពីសង្គ្រាមលោកលើកទី1ជួយសង្គ្រាមលោកលើកទី2គេស្អប់អាមេរិកគេថាអាមេរិកជាមួយជា2ក៏តែគេអត់ដឹងថាទូនាទីអាមេរិករំដោះពួកបដិការនៅក្នុងពិភពលោកគេបើមិនមានអាមេរិកកាន់អឺរ៉ុបត្រូវបានក្រោមការត្រួតត្រារបស់ Fascist Hitler ងប់ពេញទឹកពេញដីបើសិនជាអត់មានអាមេរិកនៅអាស៊ីគឺជប៉ុនសង្គ្រាមលោកលើកទី2នេះជប៉ុនប្លន់ទៅទាំងអស់ប្លន់ណាស់អាស៊ីទាំងអស់អាអ្នកដែលថាអូស្អប់អាមេរិកឲ្យមេដឹកនាំបដិការប្រកាសប្រមាណគឺថាចេញមកប្រឆាំងអាមេរិកទាំងអស់ដោយសារតែអាមេរិកវាប្រជាធិបតេយ្យគេមិនឲ្យមានអំណាចប្រមូលផ្ដុំមនុស្សឥឡូវរឿងនេះដោយសាររឿងនេះខ្ញុំថែមបន្តិចឲ្យបងប្អូនយល់នៅអាមេរិកបើប្រព័ន្ធដូចនៅស្រុកខ្មែរក៏ប្រទេសនេះដឹកដាច់ការដែរបាទដូចជាហត់ដឹកលោកដូណាត្រាំអញ្ចឹងគាត់ចង់ប្រកាសក៏ប្រកាសអត់បានដែរគាត់ចេញបញ្ជាប្រទេសនេះទៅដីតែតុលាការគេឃើញអត់ស្របច្បាប់គេកាត់ភ្លាមបងកាត់បាទមកងាកទៅគាត់ថាបានដែរកាត់ថាច្បាប់នឹងអត់ហើយបរិជ្ជក្រិតរបស់រាជអបក្រិតរបស់ប្រទេសនេះដែរហ្នឹងអត់ស្របគាត់ធម្មនុញ្ញប៉ណ្ណឹងចាប់បាត់អញ្ចឹងហោះស្រាយមានអតុលាការណាហ៊ាននិយាយអញ្ចឹងយកមិនអត់ស្របគាត់ធម្មនុញ្ញគឺយកចៅក្រមហ្នឹងយកទៅ
vô tới ngao chụp phải không anh? Bạn chắc mà tha, bạn chắc mà tha. Chơi mà đo đến bạn. Dương, trai khai pritika năm pi pon mà pay nâng, cứ chỉ pritika của bộ tư sa, xâm nhập Campuchia đem đo. Bộ mục mây đặc cứ dương còn biên cùng rồi triêm năng ao bờ tê từng lúc thôi chỉ xả xây năng cả chui ra bị chỉ tập tài năng sọc mày mà hơi nhung chơi mà đong tiếp cứ bậc ca sàn vô bài ở chỗ bác riệp trong bà bòn lobby chỉ mùi năng bàn đá bờ tê từng lúc rùm xong chia chỉ mùi năng bà bòn bòn miền xem xây nè hơi năng một ruồi mùi tiết dương riệp trong cầm lang bứt nó sọc má, chỉ smart ấy to su bật phong, hay ở khơi thá, vị trí ca to su đây mình chơi riêng muốt, riêng cùng bài thảo anh chỉ tập trong cầu như chỉ ấy, ca to su đầm bay dưới phía cứ mình chơi chop chop đi, xong bay tạm biệt như cái đại bộ social activist, bà mình tập trong cầu này, của nơi sọc ní đó, biệt sọc biệt kê bật phong, bây giờ tay kê rob roach năm đó, có vận tay bộ social activist, bộ bộ nẹt to su đầm bay sợi phết mới kinh đâu tập chập chằng lột rồi chăng dương bệnh chết pháp bị chia prot dương nẹt đại sơn lan như cá pháp đồ nó cứ bắt đo lên cầm đao như cá to su là hột và hai nâng riệp trăm gần trăm này vô bài đầm bay nó sai nè để dương chọn bàn nè bạn nhưng mà bạn đang anh hay chăng xôm lộng đất chui mà sờ vi tầm lai ở phen cá nó tai lừa cả ta chỉ cho anh chụp sẵn cứ cá bọn dài ông pi anh dạy ban pi cà tu ti pi nít ông pi pon ông pay ông pi đại cả đã toàn đại nâng cam sự tiết phong ông pi nội bài sự kiện nội bài về ông lịch trần phong ta vì ai tới rồi thế mà hay lực hay hay tai cho nâng cao sự kêu chiết thôi chẳng mất nằm bay cho cái này sự thành ca bị mất được có từ cái tụng rồng khôn anh bị mất mà bỏ lộng đất chui dây để khai phong. Bạn ở quận nào lúc sau vị trí lúc mình cầm nét là ông tên ông ca đẹp trong sát bàn chân mà nhung trong thà ca thơ đầm na với tận lập tới Campuchia vinh được bao lúc xong đại sĩ mình mến từ tại không niêm thẩm tái từ dồn na chứ từ đẹp trong pan ca ao cái khơi thá ca vô âm nhạc nên người nâng cai phai và quan là vô bay nơi bờ tây Campuchia đòi chết lẽ tầm đòn đắc chi sầm na chết lẽ môi chút bắt loa tầm đòn hai sầm na lấy nâng ác nâng vô tật thơ chía và chia mặt tệ nơi bay cày nơi bay đây cũng có chết chết sầm na từng ao nâng tơ chỉ và chia mặt tệ vì tơ chỉ khâm xa mình cho tơ không rót thông một nỗi mình thay cho không rót thông một nỗi hôn san chết thơ rót thông một nỗi mình thay bán hương ấy dương mình ai thơ mình tham cho đồng bấy ao có rất thông mình nói dương căn tại miền tổng ngôn căn tại a ca pia ban nơi phật và giáo nâng sự thiết sự đại pia bậc chư phật rốt ca pia tất đây dương bán ca pia con cầm lăng con toạp dương cùng ao nơi cầu một ẩm nại đặt ca bán ca pia mình tây đi chư ca dương cùng ao nơi cầu rồi bỏ bạc phụ kru sa này giống kê tăng tăng côn chay kê sẹn chết hai côn chay nẹt đẻ là o chi ấy tại cái này cây cỏ này ẩm miền bần hiền sạ nấm này ẩm miền ban ở ca đầm bay riết rụt loa đôi kề đôi ảnh hai bà quan mà vô bãi miền đã bắt cái nằm nát môi để thơ ấy mình chạy khóc hai bà đỏ tây na tiết có thơ ấy mình đã chạy trời ha chẳng nghe thơ ấy cũng đã chạy trời tại bà bắt tôi kề ở trời khác đầu xa ấy kề mình toán đỏ máu thừa co này tại đỏ máu thừa co tôi bị bắt na cái đó thông bắt na chú mua ấy co cô khô ngô na cái đó là lao chúng nó cũng có chết kề chập mê đặc nọp đâu đặc này nè chẳng thấy bà quan mà vô bãi này chỉ bà quan mà vô bãi chắc cũng rồi cú ao ấm mắt chỉ phục vụ để sao có bất chẳng xong cái phong trình thì công Paris mà bom buồn rồi cái sập muối có bất chẳng xong này khâm xa này cá to su rồi bom mai sau này hai chiếc rồi quan rồi mới nét này bán lắp đầm bay sẽ đẹp phết sẽ phải chia tập tay có bất chẳng xong sa hạ công an ra chiếc chấm nai lui rồi quan liên đà la đầm bay chấm rung ao miền phải chia tập tay nó phải cầm phải chia bài chia lời này chân hỏi chúng cô chiếc mình ác vô bà quan được biết lúc mà chắc vì lúc mà chắc hôn sai mau lúc mà chắc xong rằng si lâu vô lúc mà chắc trong sự khá mà bà thế nhưng vô bà quan thầm mây này vô rộng mình thầm mây cứ kì này vô rộng thầm mình mến miên ông nát biết mây biết đây chân thế
ហើយបើប្រព័ន្ធយើងរបៀបនេះដាក់សំរងស៊ីសំរងស៊ីផ្ដាច់ការដាក់កឹមសុខាសុំសុខាផ្ដាច់ការដាក់អ្នកណាសូវិជ័យហែងសូវសូវិជ័យផ្ដាច់ការទេពួកបញ្ជាស្រួលពេកតែណាក៏ខ្លាចគាត់ទាំងអស់អញ្ចឹងដាក់អ្នកណាក៏ដោយគុំថាឡើយដាក់អីដាក់សូណារ៉ូសូណារ៉ូផ្ដាច់ការពីពួកវាស្រួលពេកអាណាក៏បញ្ជាបានហើយរំលាយបកប្រឆាំងបានស្រែងចិត្តកុំបកសាធរធម្មនុញ្ញចង់កាយអីស្រែងចិត្តធ្វើរំលោភសពតំណឹងជន់ឃ្លីរត់រំលងរត់រំលងខ្មែរអស់ថ្ងៃដល់ស្រីខូចអញ្ចឹងគេរំលោភរហូតរំលោភហើយរំលោភទៀតវេទនាខ្ញុំសុំទោសសុំទោសនិយាយភាសានេះវាអាក្រក់បន្តែងគេរំលោភហួសហេតុពេកគេរត់ធម្មនុញ្ញហើយចៅព្រះមហាក្សត្រអត់មានអំណាចអីទាំងអស់អត់មានអំណាចសូម្បីអំណាចមួយតែមួយធំរបស់ព្រះអង្គលើកលែងទោសដែលរដ្ឋធម្មនុញ្ញចែងបណ្ណាណីគេធ្វើច្បាប់ដើម្បីឃុំក្រងសេរីភាពព្រះអង្គអត់មានសិទ្ធិក្នុងការធ្វើលើកលែងទោសនឹងទៅទៀតចឹងហើយនេះគឺជាក្តីអាម៉ាស់ជាទីបំផុតដែលច្បាប់ទៅជាក្រុមលោករដ្ឋធម្មនុញ្ញច្បាប់នឹងក្រុមរដ្ឋធម្មនុញ្ញចាប់ដាខុសមួយរដ្ឋធម្មនុញ្ញច្បាប់នឹងអត់មានតម្លៃទេបែរជាច្បាប់នេះឃុំក្រងសេរីភាពរបស់ព្រះមហាក្សត្រចឹងថាយើងត្រូវមើលឡើងវិញអ្នកច្បាប់អ្នកអីមិនមែនតែម្នាក់ទេយើងត្រូវការបញ្ញាញាណយើងត្រូវការអ្នកខ្មែរនៅក្រៅប្រទេសផងខ្មែរក្នុងប្រទេសផងយើងត្រូវការការសាមគ្គីគ្នាខ្មែរយើងទាំងអស់យើងអត់ចង់ឲ្យថាខ្មែរសង្គមជាតិតែប៉ុណ្្នឹងឯងខ្មែរ CPP ខ្មែរអីទាំងអស់ត្រូវគិតវាសនាជាតិមិនចង់ឲ្យជាតិយើងវាធ្លាក់ក្នុងកណ្ដាប់ដៃជនបកុលណាទេយើងមកនេះយើងនិយាយអំពីយើងខឹងហ៊ុនសែនតែប្រព័ន្ធនេះថ្ងៃណាមួយហ៊ុនម៉ាណែតឡើងហ៊ុនម៉ាណែតនឹងប្រកាសថ្ងៃណាហ៊ុនម៉ានីឡើងហ៊ុនម៉ានីនឹងប្រកាសថ្ងៃណាអីណាឡើងដាក់នឹងប្រកាសហើយពីព្រោះប្រព័ន្ធនេះវាសាហាវពេកបាទវាប្រមូលផ្ដុំអំណាចទៅលើតែបុគ្គលមនុស្សម្នាក់ហាហ្នឹងហើយវាក្បត់ទាំងអស់ហើយក្បត់ឆន្ទៈប្រជារាស្ត្រខ្មែរក្បត់អីវាចង់រំលាយកុំពិសាដោយបងអូនចេញសុកងេងឯហ្នឹងគឺគាត់នឹងកំពុងមើលដែរណាមេឃុំយើងគាត់គេគ្នាបោះឆ្នោតឃុំហ្មងមកបោះឆ្នោតបានវិញទៅនីហត់នឿយគេដងក៏វត់ចាំតទេតទេនេះអានេះប្រព័ន្ធនេះឈ្កុតលីលាតែម្ដងឈ្កុតលីលារហូតដល់ថ្នាក់យើងត្រូវម្នាក់តាំងស្មារតីជាតិនិយមយើងឡើងវិញចាំងស្មារតីស្រឡាញ់ប្រជាធិបតេយ្យយើងកុំខឿនកុំចាញ់បោកហ៊ុនសែនគាត់និយាយមាត់គាត់ប្រកែកណាស់យើងគាត់បំបែកបំបាក់គាត់អីហ្នឹងគាត់ប្រកែកណាស់ចឹងហើយខ្ញុំសូមឲ្យបងប្អូនយល់អំពីហ្នឹងចឹងយើងទៅមិនមែនទៅមិនបងប្អូនកុំចិត្តតែរុញថាប្រមែនទីទៅអាទៅនេះគុកទៅជាប់គុកអីវាយកាត់ចាក់គ្នាថាវាមិនបានស្អីតែយើងទៅដោយមានមុននឹងទៅលោកសុវិជ័យគាត់លើកឡើងល្អណាស់គឺយើងទៅ lobby គ្រប់ប្រទេសដែរអាស៊ីអឺរ៉ុបផងអាមេរិកអីផងឲ្យគេយល់អំពីផែនការអស់ហ្នឹងដល់ពេលគេយល់ហើយគេឃើញហើយហើយខ្មែរយើងពេលជិតដល់អាសន្តិសុខហ្នឹងចាំខ្មែរបះបោឡើងហ៊ុនសែនចាប់ហ៊ុនសែនមានជំរឿនតែពីរឯងឬមួយចាប់ឬមួយអត់ចាប់មិនជាចាប់ត្រូវតែចាប់មនុស្សរាប់ពាន់នាក់ហើយពេលហ្នឹងសន្តិសុខអាស៊ីអឺរ៉ុបហ្នឹងអាលីហ្មងគ្មានប្រទេសណាគេមកឲ្យចាប់មនុស្សរាប់លាននាក់រាប់ពាន់នាក់ហើយរួចចូលដល់ម៉ឺននាក់ហើយក្នុងនោះចាប់ទាំងកឹមសខាចាប់ទាំងសំរងស៊ីចាប់ទាំងមេដឹកនាំក្បាលម៉ាស៊ីនអីទាំងអស់ទៀតចាប់អេវ៉ាំងម្ដងហ្នឹងហើយតែបើមិនចាប់ចូលណាងើបឡើងកាន់តែខ្លាំងអញ្ចឹងត្រូវតែមានដំណោះស្រាយហ៎ត្រូវអញ្ចឹងត្រូវតែមានដំណោះស្រាយដំណោះស្រាយគឺយើងមានកញ្ចប់នយោបាយដែលយើងបានឡប់ពីរួចស្រេចទៅហើយហ្នឹងឬក៏យើងអាចមានដំណោះស្រាយមុនបានចាំពេលហ្នឹងហ៊ុនសែនបាទពេលហ៊ុនសែនគាត់សួរចឹងតែឯងចង់បានអីដើម្បីកុំឲ្យសន្និសិទនេះអីវិញនេះខ្ញុំចង់បានដំណោះស្រាយទាំងអស់តែដំណោះស្រាយយើងមិនចោះចោលបីលោកហ៊ុនសែនឯងដែរទេយើងឲ្យអន្តរជាតិមកធ្វើសាកសីដើម្បីពីព្រោះលោកហ៊ុនសែនឯងនេះគ្មានអ្នកណាជឿទីទេលោកហ៊ុនសែនអត់មានចេះគោរពកិច្ចសន្យាអីតោះតែសោះកិច្ចសន្យានៅលើមាត់លោកហ៊ុនសែនហ្នឹងអញ្ចឹងហើយយើងមិនអាចធ្វើការជាមួយមនុស្សអត់ចេះគោរពកិច្ចសន្យាទេកិច្ចសន្យាធំបំផុតនៃជីវិតគាត់គឺកិច្ចព្រមព្រៀងទីក្រុងប៉ារីសគាត់ដាក់មិនចុះហត្ថលេខាឥឡូវនេះគាត់ក្បត់ខ្លឹមសារទាំងអស់ហ្នឹងចឹងយើងជឿមិនកើតចឹងហើយយើងត្រូវតែមានតែបាក់អងនេះយើងនឹងរុញរហូតដល់ថ្នាក់ថាបើសិនជាគាត់មិនព្រមកែតម្រង់ទេក៏គាត់ត្រូវរលំលាយហើយគាត់រលំលាយទុករដ្ឋាភិបាលថ្មីសង្គមជាតិនឹងឡើងកែតម្រង់តែបើសង្គមជាតិឡើងសេវាតឡែតែធ្វើតាមប្រព័ន្ធហ៊ុនសែនដដែលអ្នកណាដែលធ្វើប្រព័ន្ធហ្នឹងអ្នកនឹងអាលំតទៅទៀតពួកយើងនឹងមិនតស៊ូទៀតតោះសួររហូតដល់កែតម្រង់ឲ្យបានអាប្រព័ន្ធនឹងឲ្យប្រទេសយើងដើរឲ្យស្រួលពេលហ្នឹងអ្នកនយោបាយចំនួនថ្មីមានឱកាសធ្វើនយោបាយដោយសុបាយដោយរីករាយខ្ញុំឃើញនៅអាមេរិកលោកសូវិជ័យនៅពេលបោះឆ្នោតថ្មីថ្មីនេះខ្ញុំសើចឃ្លានថ្ងៃណាសុខខ្មែរអញ្ចឹងមកក្មេងខ្លះអាយុ27 28ចូលសភាអាមេរិកហើយអាមេរិកមិនងាយចូលទេមនុស្ស3 400លានទេមិនងាយឈ្នះទេ
បាទតស៊ូធ្វើតែវាយកាប់ចាក់គ្នាភាសាទាំងអស់គឺភាសាសាហាវសាហាវអត់មានចាញ់ស្រុកខ្មែរទេភាសាអីក៏បានតែចោតយកតែមិនដែលប្រើហិង្សាមិនដែលប្រើគេហៅថាទុច្ចរិតអីព្រះផ្ដាស់ទេដល់ទុច្ចរិតអាចមានលួចបន្តិចបន្តួចប្រើតែបើតុលាការដឹងថាអីណែជាប់គុកសំបីតែរៃអង្គាសលុយណែរៃលឹះពីកម្រិតដែលគេឲ្យក៏ណែរំលោភសិទ្ធិឲ្យណែជាប់ឆ្នោតក៏បាទសូមកាត់សូមអញ្ចឹងវាមានច្បាប់មានតម្រាប់មានអីបាទសូមជួយលោកសូមវិជ័យបាទបាទត្រឡប់មកប្រធានបទយើងត្រង់ថាការងារតស៊ូមតិនៅពេលនេះការតស៊ូរបស់យើងនៅពេលនេះយើងឈរលើនីវីសង្គ្រោះជាតិការងារនេះទោះបីយុទ្ធសាស្ត្រល្អយ៉ាងណាក៏ដោយនឹងមិនជោគជ័យទេបើសិនជាសង្គ្រោះជាតិមិនរឹងមាំមិនមានសាមគ្គី Yes មិនមានឯកភាពដូចជាយុទ្ធសាស្ត្រល្អយ៉ាងណាក៏ដោយតែអត់មានឯកភាពបញ្ជាគឺមានបញ្ហាទៅរួចទេស្រួលអញ្ចឹងខ្ញុំចង់ឃើញការស្ដារនៅសាមគ្គីផ្ទៃក្នុងសង្គ្រោះជាតិផងខ្ញុំចង់បង្កើតឲ្យមានយន្តការឯកភាពបញ្ជាបានកាន់តែច្បាស់ឲ្យកាន់តែឆាប់កាន់តែល្អហើយនេះខ្ញុំក៏សូមឆ្លៀតអំពាវនាវបាទដល់បណ្ដាអិសរជនក្មេងចាស់មុនក្រោយអីដែលនៅក្រៅប្រព័ន្ធត្រូវតែមានការចូលរួមគិតថាមានកាតព្វកិច្ចក្នុងការចូលឲ្យមានចូលរួមឲ្យមានការស្ដារប្រជាធិបតេយ្យឡើងវិញផងដែរបាទបាទហើយទំនឹងដែរបងផងដែរខ្ញុំក៏សូមបញ្ជាក់ហើយម្ដងទៀតបើជាតិជាការគេថារួមគ្នាគឺត្រូវមានជំនឿបាទនៅមានជំនឿជំនឿបាទខ្ញុំអរគុណតខ្ញុំត្រូវសូមតប៉ុណ្ណេះបាទបាទអរគុណណាស់ហើយបាទអរគុណណាស់ហើយលោកហងសឿនលើវាไม่ฉลองครับครับลึกต้องเองบ่ลึกจับต้องซะเองบ่ลึกจับบ่าลึกปองซื่นก็ท่าลึกปองซื่นตํรงอ่ะก็ตั้งใจกับอนัตยุรอบไปนะอนัตยุรอบอ่ะเรื่องนึงให้ได้นึอ่ะเรื่องนึงนึมาเลเซียคือนึมาเลเซียอนัตยุรอบไปอนัตยุรอบไปอ่าលោកសុំចេញលើលេងខ្ញុំច្បាស់ហើយឬក៏ឡងច្បាស់ហើយបាទខ្ញុំលើបងខ្ញុំលើបងច្បាស់ខ្ញុំលើខ្ញុំតាប់ចេះឡងវិញណាអត់ឡងវិញណា anyway ខ្ញុំដល់សារវិញឡងមកខ្ញុំប្រខានណាអញ្ចឹងយើងមានការងារច្រើនណាមានការងារច្រើនណាយើងមិនទេត្រូវការទេត្រូវការពង្រឹងគណៈបកដឹងឡើងវិញរឹងចលនានៃការតស៊ូឡើងវិញមានឯកភាពបញ្ជាទៅគឺវិស័យលើកឡើងគឺវិស័យថាដៃខាងក្បាលមានមេមានកើយហើយមកមេកើយម្នាក់គេចាប់ដាក់ពុំហើយអញ្ចឹងហើយនៅសល់តែមេមេនឹងអត់អត់ចឹងដែរពេកគុំជឿតាមហ្វ្រេសជឿគេតាយសម្លេងចុះឲ្យកាត់កន្លែងបន្តិចគេខ្ញុំថាលោកសុកដែនស៊ីមកគេចង់ធ្វើជាពាក្យស្ដីទីគេលុបអាពាក្យស្ដីទីទៅគេថាមកជាមេដឹកនាំហើយមកជាការមកដើម្បីដាក់អំណាចលោកកឹមសុខាទឹកបថាលបែងបញ្ញាគឺជាជាវាបំបែងជាលោកវាកាយឆ្លៃមិនឲ្យយើងឆ្លុះគ្នារាល់ថ្ងៃដល់ឆ្លុះឲ្យមើលចឹងបងប្អូនគុំជឿគុំស្ដាប់គុំជឿយើងត្រូវជឿលើលើយើងត្រូវមនសិការយើងថាយើងពិតប្រកបធ្វើដើម្បីគិតពិតមិនបែរធ្វើដើម្បីពលណាទេបាទអពុត្រាមកនេះយើងគ្រប់គ្រងគុំសង្ឃាលោកសំដែងស៊ីដល់សាគាត់ជំនិតឡំដែរមុខមុខជំរុញអមេកាប៉ប៉ូនណាតែបើសិនជាថ្ងៃក្រោយគាត់ចាក់ទៅហើយអ្នកបន្តវាបន្តទៀតបន្តវាយើងត្រូវគ្រប់គ្រងអ្នកណាមានទឹកចិត្តគំមុតមានផែនការច្បាស់លាស់មានផែនការច្បាស់មិនមែនធ្វើការថាមិនមែនធ្វើការវាយយំណាស់វាយយំហើយតែប៉ុណ្្នឹងទេវាយយំណាស់ទៅវាយយំណាស់ទៅមានផែនការកម្ពុជាស្ថាប័នជាតិឲ្យរឹងមាំជាតិដែរកម្ចាត់របបប្រកាសអញ្ចឹងរបបប្រកាសគោលនយោបាយគោល
chúng cua ta dùng mà ca sai một đôi phương đốt đốt chứ bóng chạy bóng chứ bóng phải nhập bóng chọc tới vô sở lên bóng ra rồi lấy bà thử à con này chân chấp bên tên là con này à dưới này cắt tên là chút khi tiết là mấy dưới này à con này hãy dùng xong lông xong trên này dễ bị xa trong khai chứ mà dễ bị xa trong khai bà là khi ông xong ở con hay xong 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 bông xong rông buông xuống xong ao giờ một thụ xạ sức đè được nông lục này xong người ta chui quan pi nẹp trên tập tài từ ngõ bạn hãy xong ở con và chụp lên được pk được bạn xong liếm liếm vấn đề tập liếm anh học check vấn đề tập học con này tuần